បាទ គ្រូចាប់ដៃ holding hand KH សូមស្វាគមន៍ clip នេះយើងដល់មេរៀនទី 82 ហើយមេរៀននេះយើងនឹងរៀនអំពីព្យញ្ជនៈផ្ញើជើងតចង្រោត្រនិងតចង្វោធ្វោបាទហើយសូមបងប្អូនតាមដានទស្សនាពីដើមរហូតដល់ចប់នៅចុងបញ្ចប់នៃវីដេអូ clip ខ្ញុំបានដាក់វីដេអូ 3 វីដេអូដែលនៅខាងឆ្វេងជាវីដេអូមេរៀនមុនហើយវីដេអូដែលនៅខាងស្ដាំជាវីដេអូមេរៀនបន្ទាប់ហើយវីដេអូដែលនៅខាងឆ្វេងផ្នែកខាងក្រោមជាវីដេអូអំពីដំណើរទស្សនាចរដែលខ្ញុំបានអធិប្បាយជាភាសាអង់គ្លេសតោះឥឡូវយើងចូលមេរៀនយើងជាដំបូងនេះយើងចូលវគ្គខ្ញុំធ្វើវគ្គនេះយើងអានមេរៀនជាគំរូឲ្យកូនយើងវិសាសិនបាទអញ្ចឹងតោះយើងអានមេរៀនឲ្យកូនយើងទាំងអស់គ្នាមេរៀនទី 82 ផ្ញើជើងតចង្រោត្រតចង្វោធ្វោតចង្រោត្រតចង្រោត្រអ៊ីត្រាតចង្រោត្រអ៊ីត្រិតចង្រោត្រអ៊ីត្រីតចង្រោត្រអ៊ឺត្រឹតចង្រោត្រអ៊ឺត្រឺតចង្រោត្រអ៊ុត្រុតចង្រោត្រអ៊ូទ្រូតចង្រោត្រអ៊ូទ្រួតចង្រោត្រអ៊ឺត្រឺតចង្រោត្រអ៊ឺត្រឺតចង្រោត្រអ៊ីត្រាតចង្វោធ្វោអេទ្វេតចង្វោធ្វោអេទ្វេតចង្វោធ្វោអេទ្វេតចង្វោធ្វអូធ្វោតចង្វោធ្វអ៊ឺធ្វោតចង្វោធ្វអ៊ុំធ្វុំតចង្វោធ្វអ៊ុំធ្វុំតចង្វោធ្វអ៊ឹមធ្វឹមតចង្វោធ្វអ៊ះធ្វះតចង្វោធ្វអ៊ុះធ្វុះតចង្វោធ្វអ៊ីះធ្វិះតចង្វោធ្វអ៊ះធ្វះទ្រូត្រង់ត្រើងទ្វេបទ្វេទ្វាត្រឹមត្រត្រេតត្រតត្រុតត្រោមទ្វីបលោកទ្វានេះចាស់ត្រុតត្រោមអ៊ំសឿនជួសជុលត្រង់ជ្រូកទ្រូអ៊ំសឿនជួសជុលត្រង់ជ្រូក
បាទវគ្គនេះចូលវគ្គយើងធ្វើវគ្គនេះយើងអានមេរៀនហើយនាំកូនអានមេរៀនជាមួយផងបាទអញ្ចឹងតោះនាំកូនយើងអានមេរៀនតាមផងមេរៀនទី82ផ្ញើជើងតចង្រោត្រតចង្វោទ្វោតចង្រោត្រតចង្រោត្រត្រអ៊ីត្រាតចង្រោត្រត្រអ៊ីត្រិតចង្រោត្រត្រអ៊ីទ្រីតចង្រោត្រត្រអ៊ឺត្រឹតចង្រោត្រត្រអ៊ឺត្រឺតចង្រោត្រត្រអ៊ុត្រុតចង្រោត្រត្រអ៊ូទ្រូតចង្រោត្រត្រអ៊ូទ្រួតចង្រោត្រត្រអ៊ឺត្រឺតចង្រោត្រត្រអ៊ឺត្រឺតចង្រោត្រត្រអ៊ីទ្រាតចង្វោទ្វោទ្វោអេទ្វេតចង្វោទ្វោទ្វោអេទ្វេតចង្វោទ្វោទ្វោអេទ្វេតចង្វោទ្វោទ្វោអូទ្វោតចង្វោទ្វោទ្វោអ៊ឺទ្វោតចង្វោទ្វោទ្វោអ៊ុំទ្វុំតចង្វោទ្វោទ្វោអ៊ុំទ្វុំតចង្វោទ្វោទ្វោអ៊ឹមទ្វឹមតចង្វោទ្វោទ្វោអ៊ះទ្វះតចង្វោទ្វោទ្វោអ៊ុះទ្វុះតចង្វោទ្វោទ្វោអ៊ីទ្វិះតចង្វោទ្វោទ្វោអ៊ោះទ្វោះទ្រូត្រង់ត្រើងទ្វេបទ្វេទ្វាត្រឹមត្រត្រែតត្រតត្រុតត្រោមទ្វីបលោកទ្វានេះចាស់ត្រុតត្រោមអ៊ំសឿនជួសជុលត្រង់ជ្រូកទ្រូអ៊ំសឿនជួសជុលត្រង់ជ្រូកបាទវគ្គនេះចូលវគ្គអ្នកធ្វើវគ្គនេះសូមតើកូនអានមេរៀនដោយខ្លួនឯងបាទហើយសូមប្រឲ្យកូនត្រៀមតោះឲ្យកូនចាប់ផ្ដើមអានមេរៀន
បាទមេរៀនទី82ផ្ញើជើងតចង្រោត្រូនិងតជើងវោធ្វោយើងចប់ត្រឹមនឹងឯងសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាពីដើមរហូតដល់ចប់បាទហើយសូមបងប្អូនឲ្យកូនកត់មេរៀនដាក់ក្នុងសៀវភៅសរសេរផងខ្ញុំសូមបញ្ជាក់បងប្អូនម្ដងទៀតវីដេអូដែលនៅខាងឆ្វេងជាវីដេអូមេរៀនមុនហើយវីដេអូដែលនៅខាងស្ដាំជាវីដេអូមេរៀនបន្ទាប់បាទហើយវីដេអូដែលនៅខាងក្រោមផ្នែកខាងឆ្វេងជាវីដេអូអំពីដំណើរទស្សនាចរ